ជំរាបសួរអ៊ំពូមីងស្អែកខាន់សែចូលឆ្នាំខ្មែរហើយមានដំណើរកំសាន្តទៅណាទេអូនមុនិនិចសូម support មុនគេហើយគឺដើរមើលជុំវិញប្រាសាទអង្គរវត្តដើរមើលការរៀបចំហើយក៏ថតរូបលេងជាមួយម៉ាក់មុននឹងថ្ងៃចូលឆ្នាំខ្មែរព្រោះថ្ងៃចូលឆ្នាំខ្មែរអូនអត់បានទៅទេឥឡូវចេញមកបាយថ្ងៃត្រង់នៅផ្ទះបាយម៉ៃលីទីនេះបរិយាកាសគឺល្អហ្មងណា គឺ9លើ10ហ្មងដោយសារតានៅក្រោយអូតែលអញ្ចឹងមានបរិយាកាសស្ងប់ស្ងាត់មានដើមឈើស្អាតស្អាតនេះដើមរាំងភ្នំនេះល្អណាស់អ៊ំពូមីងហើយម៉ាក់ហើយនឹងប៉ាដើរគៀកកគ្នាកូនដើរតែគេទៅគេមិនខ្វល់ទេគេចង់ដើរទៅកន្លែងណាដែលគេចង់ទៅខ្ញុំឲ្យតែកន្លែងវាលវាលអញ្ចឹងគឺបដៅឲ្យកូនដើរហើយដោយសារតាមើលទៅវាសុវត្ថិភាពអញ្ចឹងឲ្យគាត់រត់លេងខ្លួនគាត់ទៅគាត់ចង់ទៅណាគឺទៅទៅគ្រាន់តែស្រឡឹងមើលគាត់អញ្ចឹងណាការពិតមកទីនេះហ្នឹងក៏មកដោយសារតែគេ review ដែរទេ ជូត គេថាផ្ទះបាយស្នាដៃម៉ែលីហ្នឹងតាំងពី1990គុតក៏មកសាកភ្លោះរសជាតិមកដល់ហ្នឹងគឺកញ្ចុះហ្នឹងគឺអស់លលីងហ្មងគឺគេខលបុកខៀងអស់ហើយអញ្ចឹងមានតែនៅក្រោមផ្ទះហ្នឹងឯងតែក្រោមផ្ទះក៏មានផាសុកភាពដែរអ៊ំពូមីងម្លេងសៀមរាបអីអាចចូលហូបបាយហូបអីនៅនេះបាន ចំពោះរសជាតិម្ហូបសូមឲ្យ6លើ10ព្រោះអត់សូវត្រូវមាត់របស់ពួកខ្ញុំទេប៉ុន្តែអ្នកផ្សេងខ្ញុំអត់ដឹងមិនទេណាហើយអូនមុខនេះបាយបានណាស់ថ្ងៃនេះអរគុណជួបគ្នាវីដេអូក្រោយ។